ទឹកដោះគោជូរដាច់ឈ្មៀលកាល់ស្យូមក្នុងទឹកដោះគោធ្វើកម្ពស់ខ្ពស់រឹងមាំស្បែកក្មេងខ្ចីស្រស់ថ្លាមានពន្លឺដោយវីតាមីនពីទឹកផ្លែឈើជួយឲ្យប្រព័ន្ធបន្ទោបង់បានល្អដោយអង់ស៊ីមឡាក់តូម៉ាស៊ីឡាញ៉ាំរាល់ថ្ងៃបង្កើតភាពស្រស់ស្រាយមានទំនុកចិត្តចំពោះរាងកាយអ្នកដោយទឹកដោះគោជូរលក់ដាច់ចំណាត់ថ្នាក់លេខ1ពីប្រទេសថៃដាច់ឈ្មៀលរសជាតិឆ្ងាញ់សុខភាពល្អ